ចេះលះបង់ដើម្បីប្រយោជន៍រួមទន្លេនិងសមុទ្រអាចជាម្ចាស់នៃជ្រលងដងអូពីជ្រលងភ្នំបានព្រោះជំនាញខាងនៅផ្នែកខាងក្រោមដូច្នេះចូលធ្វើជាម្ចាស់នៃជ្រលងដងអូពីជ្រលងភ្នំឲ្យបានប្រសិនបើអ្នកប្រាជ្ញចង់នៅលើប្រជាជនត្រូវនិយាយឲ្យទៀបប្រសិនបើចង់នៅមុខប្រជាជនត្រូវនៅខាងក្រោយប្រជាជនការរស់នៅរួមគ្នាចាំបាច់ត្រូវតែហ៊ានលះបង់ដើម្បីប្រយោជន៍រួមដើម្បីឲ្យសង្គមពោពេញទៅដោយភាពស្ងប់សុខការលះបង់នោះត្រូវសុខចិត្តរស់ក្នុងឋានៈដែលទូចទាបជាងមនុស្សទូទៅដើម្បីឲ្យសង្គមរួមទទួលបានផលប្រយោជន៍ប្រៀបដូចជាធម្មជាតិគ្រប់គងឲ្យទន្លេនិងសមុទ្រដែលជាខ្សែទឹកដ៏សំខាន់ជាងជ្រលងដងអូរតូចៗពីព្រោះមានលក្ខណៈទាបជាងខ្សែទឹកផ្សេងទៀតសម្រាប់អ្នកប្រាជ្ញក៏មើលឃើញច្បាស់ដូចនេះដែរតែងធ្វើខ្លួនទន់ទោសម្បីវាចាក៏និយាយទៅដល់ភាពទន់ភ្លន់និងស្និទ្ធស្នាលបំផុតការប្រតិបត្តិក៏ផ្ដល់តម្លៃឲ្យអ្នកដតីជានិច្ចមនុស្សប្រភេទនេះតែងតែនៅលើអ្នកដតីនឹងទទួលបានការកោតសរសើរថាជាមនុស្សអស្ចារ្យការលះបង់គឺជាគុណធម៌ដ៏សំខាន់ក្នុងការរួបរวมគ្នាប្រសិនបើជាថ្នាក់ដឹកនាំវិញការលះបង់គឺជាគុណសម្បត្តិដ៏សំខាន់ដែលមិនអាចខ្វះបានប្រសិនបើខ្វះហើយនឹងធ្វើឲ្យសង្គមទាំងមូលមានភាពក្តៅក្រហាយដូចដែលមានគំរូជាច្រើនមកហើយហើយនៅទីបំផុតទោះបីជាសង្គមធំនិងរឹងមាំប៉ុណ្ណាក៏មិនអាចតាំងនៅបានការពិតការលះបង់ដើម្បីផលប្រយោជន៍អ្នកដទៃគឺជាគុណធម៌ដែលមនុស្សគ្រប់គ្នាត្រូវតែមានជាការបង្កើតសង្គមពោពេញទៅដោយការយកអសារគ្នាចេះចែករំលែកគ្នានឹងគ្នាកាត់បន្ថយចិត្តចង្អៀតចង្អល់និងអាត្មានិយមការបង្កើតសង្គមគួរឲ្យចង់រស់នៅប្រទេសជាតិក៏គួរឲ្យចង់រស់នៅទៅតាមបែបនោះដែរការវឹកហាត់ខ្លួនឲ្យខ្លាយទៅជាមនុស្សដែលចេះលះបង់និងចេះផ្ដល់កិត្តិយសដល់អ្នកដទៃនោះយើងអាចធ្វើបានគ្រាន់តែសម្លឹងអ្នកជុំវិញខ្លួនព្រៀបបីដូចជាញាតិមិត្តស្មើស្មើគ្នាទាំងអស់គ្រប់គ្នាគឺជាមនុស្សជាទីស្រឡាញ់របស់យើងទើបយើងទទួលការគោរពនិងរបស់ល្អល្អពីយើងទោះបីជាពេលខ្លះអ្នកខ្លះធ្វើរឿងមិនគប្បីចំពោះយើងឲ្យយើងគិតថាព្រោះគេមិនបានតាំងចិត្តសុខចិត្តអត់អន់ទោសនិងចងសម្ព័ន្ធមេត្រីនឹងគ្នាជាប់ជានិច្ចការបង្កើតចិត្តស្រឡាញ់ការលះបង់វាអាចចាប់ដើមអំពីការបែងចែករបស់បន្តិចបន្តួចរបស់អ្នកផ្សេងដូចជាចំណីអាហារគ្រឿងសម្លៀកបំពាក់ជាដើមបន្ទាប់មកសារលះបង់ទ្រព្យសម្បត្តិដែលរកបានមកដោយការនឿយហត់ជាការឲ្យទានទាំងពេលធម្មតានិងគ្រាមានអាសន្នអ្វីដែលអាចជួយបានក៏ជួយទៅតាមលទ្ធភាពនិងសមត្ថភាពរបស់យើងសម្រាប់ការវឹកហាត់មកបានល្អរឿងការលះបង់និងការផ្ដល់កិត្តិយសដល់អ្នកដទៃរមែងធ្វើបានដោយងាយមិនអៀនខ្មាស់មិនបំពានចិត្តនិងធ្វើបានយ៉ាងជាប់លាប់ជាការធ្វើចេញអំពីចិត្តស្មោះមិនមែនជាការសម្ដែងអ្នកដែលទទួលបានផលប្រយោជន៍នឹងដឹងហើយនឹងសម្ដែងការគោរពត្រឡប់មកវិញនេះគឺជាវិធីក្នុងការយកឈ្នះចិត្តមនុស្សក្នុងកិច្ចការងារការលះបង់ខ្លួនដើម្បីផលប្រយោជន៍ដល់អង្គភាពនិងមិត្តរួមការងារជាការបង្កើតមិត្តដ៏ល្អបំផុតអ្នកដែលធ្វើបានដូចនេះរមែងជាទីស្រឡាញ់នៃមិត្តរួមការងារក្រៅពីនេះថែមទាំងបង្កើតសាមគ្គីក្នុងអង្គភាពថែមទៀតផងការផ្ដល់កិត្តិយសដល់អ្នកដទៃនៅកន្លែងធ្វើការគឺជារឿងមួយទៀតដែលនឹងបង្កើតមិត្តភាពដ៏ល្អចំពោះអ្នករួមការងារយើងផ្ដល់កិត្តិយសដល់អ្នកដទៃអ្នកដទៃនឹងផ្ដល់កិត្តិយសនឹងការគោរពត្រឡប់មកវិញអង្គភាពណាក៏ដោយដែលមានការផ្ដល់កិត្តិយសដល់គ្នាជាអង្គភាពដែលផ្ដល់សេចក្តីសំខាន់ដល់មនុស្សគ្រប់គ្នាជាការបង្កើតភាពរឹងមាំដល់អង្គភាពពីខាងក្នុងដែលមានលទ្ធផលដល់ការងារយ៉ាងខ្លាំងអ្នកដែលសម្លឹងឃើញវិញឆ្ងាយប្រមែងឃើញអំពីតម្លៃនៃការលះបង់និងការផ្ដល់កិត្តិយសដល់អ្នកដទៃនឹងព្យាយាមលះបង់និងផ្ដល់កិត្តិយសដល់អ្នកដទៃពីមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចដោយមានវត្ថុបំណងបណ្ដោះទម្លាប់និងការអធ្យាស្រ័យល្អដល់ខ្លួនឯងដែលរបស់ទាំងអស់នេះនឹងកប់បន្តិចម្ដងបន្តិចម្ដងចូលទៅក្នុងសម្បញ្ញៈคล้ายទៅជាឧបនិស្ស័យគង់វង្សក្នុងខ្លួនដែលពិបាកនឹងរលីបានការលះបង់និងការផ្ដល់កិត្តិយសដល់អ្នកដទៃគឺជាអាវុធដែលអាចយកឈ្នះចិត្តមនុស្សបានយ៉ាងប្រសើរសុខចិត្តចុះចាញ់ទាំងរាងកាយនិងចិត្តយ៉ាងពិតប្រាកដ។